មកដល់ឆ្នាំគ្រុនចាញ់សម្រាប់ឆ្នាំគ្រុនចាញ់នៅក្នុងក្បួនតម្រាអសត់បរានខ្មែរយើងគឺយើងប្រើរុក្ខជាតិជាអសត់វិធីទី1នៅក្នុងការព្យាបាលជំងឺគ្រុនចាញ់ដោយយើងប្រើរុក្ខជាតិជាអសត់គឺយើងប្រើឫសកឆាឫសស្មៅត្រសិតសំបកកកដោះលើតំបោកដៃគោលខ្មែរមួយទាំងអស់នេះយើងយកមកប្រមូលមកយើងយកមកស្ងោហូបតែបងប្អូនត្រូវចាំថាឫសកឆាគឺយើងដាក់តិចតួចប៉ុណ្ណោះ យើងអត់អាចប្រើឫកឆានឹងច្រើនហួសប្រមាណទេអញ្ចឹងប្រើតិចជាងគេឫកឆាណា